ខ្ញុំចង់អមមាត់ខេនហ្មងគេខ្លះវាខ្ញុំវាផ្លិចប្រោប្រោផ្លិចផ្លិចយកតែអាសិនរលឹកបើផ្លិចខ្ញុំយកអាសិនអីស្មាអីទីដូចវិញចំខ្ញុំប្រហែលមុខប្រហែលឥន្ទាអត់ទេនេះម៉ូនីទ័រចឹងមកម៉ូនីទ័រខ្ញុំស្អាតទេ